trong mùa lạ Saluom, anh trong mình là dùng một thầy buôn năm, miền sau cầm nợ được nông phum xoáy, không thể so đóm sau cuộc khai Siem Reap. Chỉ vật bởi nhom cao bị nạ ti muối đau thạ ti bầm muối, nhom khăn đăng tha riêng cứ đầm bay từ riêng đây nhưng mà đăng tha nhom cua từ riêng hay phơi tiệt to tiệt thì đời xa nó không có xa bao nhom bà bạ khang vậy clay cực cò hả bỏ à pe chó nhom ở miền nước cất chặt tha trong từ riêng tận na tiệt đây cứ là tha chặt bao nhom pe nấu cứ riêng là che ta là so sân ôiแต่ mơ đặt tận na công viên ta ba này ở trong qua riêng to tiệt đây. ខ្លះទៅក៏មិនអូគេដូចតែគ្នាវាយ៉ាប់ទៅក៏បានតែថ្នាក់ទី5ទី6ទៅក៏ឈប់កូនក៏បញ្ជូនទៅថាអីទៅអុយទៅក៏ខានរៀនគ្នាមិនសូវងាយបានរៀនជឿបរៀនដល់ថ្នាក់ទី3តែថានៅសាលាដែលនៅជិតផ្ទះខ្ញុំហ្នឹងវាគ្រូគាត់អត់សូវរៀនបានជឿបលើប់ទៅពេលចោះម៉ែខ្ញុំក៏ដូរសាលាឲ្យមករៀននៅបឋមសិក្សាសស្ដំពេលខ្ញុំមកបានមករៀននៅសាលាសស្ដំចាប់ដើមឃើញដោយសារសាលានៅជិតទីប្រជុំជនដល់ពេលចោះអ្នកនៅជុំវិញនេះភាគច្រើនគឺសិតតែអ្នករៀនធ្វើខ្ញុំមានចិត្តចង់រៀនកាន់តែខ្លាំងទៀតពេលខ្ញុំមកដូចថាឃើញគេឃើញឯងទៅចង់រៀនទៀតចាប់ដើមដោះគំនិតថាខំរៀននៅកាន់តែបកែកាលហ្នឹងធ្វើឲ្យខ្ញុំដោះគំនិតកាន់តែចង់រៀនទៅទៀតប៉ុន្តែរហូតមកដល់ចុងថ្នាក់ទី6គ្រួសាររបស់ខ្ញុំពុកនិងម៉ែរបស់ខ្ញុំគាត់ជួបគ្រោះថ្នាក់ចរាចរណ៍ទៅដឹកអស់នេះទៅរកក្រាក់មកធ្វើរូងមឿនទៅក៏ត្រឡប់គូយួនកាលនោះត្រឡប់ទៅវាថាធ្លាយពោះថាមិនរស់ផងកាលនោះដេកពេទ្យបានមក6ថ្ងៃមកវិញមកចតគ្រូខ្មែរទៅជីអស់ឡើងសំណាំក្រឿនហ្នឹងក៏នោះអស់ឡើងមកលៀនកន្លះតែមានអ៊ុយសោះមានគូ2លក់គូនោះមើលជំងឺខ្ញុំដឹងថាខ្ញុំប្រហែលជាបានរៀនទៀតទេបើដោយសារពុកម៉ែខ្ញុំគាត់ក្រខ្លាំងហើយណាមួយគាត់ឈឺទៀតរត់តែចប់តែឆ្ងាយទៀតអីប៉ុន្តែពេលចុងថ្នាក់ទី6ហ្នឹងខាងអង្គការរួមទ្រីននឹងបានផ្ដល់ដំណឹងទៅខាងសាលាថាមានរើសសិស្សកុមារីដើម្បីរៀនបន្តទៀតពេលចុះគ្រូខ្ញុំគាត់ឲ្យខ្ញុំនេះបំពេញហ្វមអាហារូបករណ៍ដល់ពេលខ្ញុំបានបំពេញទម្រង់បែបបត់ទៅខ្ញុំបានជាប់ជាសិស្សអាហារូបករណ៍រួមទ្រីនអង្គការគេជួយយើងរៀនបានខំរៀនបានចេះបានកូនសិស្សចេះដេញបានចេះបានយើងទៅណាក៏ធ្វើការអង្គីបានធ្វើការវាស្រួលរកការងារចុងទី12គេឲ្យអំពេញទម្រង់បែបបត់ដើម្បីសុំអាហារូបករណ៍នៅសាលាខ្ញុំគិតថាខ្ញុំដាក់ទៅបំពេញបើសិនជាខ្ញុំចាប់ទៅបំពេញស្រួលឲ្យខ្ញុំឲ្យទៅរៀនទៀតក៏មិនដឹងដែលវាទៅឯនោះទៅក៏ដាក់ពាក្យទៅថាជាអាហារូបករណ៍បងបើតែចោះក៏ទៅនោះតាមរយៈវគ្គបណ្ដុះបណ្ដាលផ្សេងដែលខ្ញុំទទួលបានពីរុំតារីដូចជារបៀបនៃការធ្វើឲ្យយើងមានភាពជោគជ័យរបៀបការរៀបចំ plan វគ្គបណ្ដុះបណ្ដាលទាំងអស់នោះវាជួយខ្ញុំច្រើនធ្វើឲ្យខ្ញុំមានអារម្មណ៍ថាខ្លួនឯងមានភាពឯករាជ្យជាងមុនចេះចូលសង្គមចេះដើរទៅណាមកណាកាលមុនពេលដែលខ្ញុំចង់មកសៀមរាបមកអីខ្ញុំមិនដែលហ៊ានមកម្នាក់ឯងទេហើយក៏មិនដឹងថាសៀមរាបបែបមុខតាណាដែរប៉ុន្តែសប្តាហ៍ថ្ងៃឲ្យតែកន្លែងណាដែលមាននៅក្នុងគោលកលគឺខ្ញុំអត់ខ្លាចទេឲ្យតែឆែកគោលកលឃើញគឺខ្ញុំទៅហើយតើតើនឹងរឿងសង្គមវិញអ្នកជិតខាងកាលពីមុនខ្ញុំដើរទៅអត់ដែលមានណាខ្វល់ទេប៉ុន្តែរាល់ថ្ងៃដើមភូមិនៅចុងភូមិហ្នឹងតែគេមានគេស្គាល់ហើយហៅហើយដឹងថាខ្ញុំនឹងកូនណាគេទៀតតាមរយៈវគ្គបណ្ដុះបណ្ដាលផ្សេងៗមករួមទ្រីតខ្ញុំរៀនបានច្រើនហើយខ្ញុំគិតថាវាមានឥទ្ធិពលខ្លាំងសម្រាប់ជីវិតរបស់ខ្ញុំគិតថាជីវិតរបស់ខ្ញុំមានការផ្លាស់ប្ដូររហូតមកដល់បច្ចុប្បន្ននេះគឺតាមរយៈការអប់រំហើយខ្ញុំគិតថាការអប់រំរបស់ខ្ញុំបានចប់សពគ្រប់គឺដោយសារតែអង្គការរួមទ្រីតខ្ញុំគិតថាវាសំខាន់បំផុតសម្រាប់ជីវិតរបស់ខ្ញុំ